វ៉ាវស្អាតមែនតែនតែម្ដងបងបងចាប្រភេទម៉ូតូ014បងបងចាប្រភេទម៉ូតូសំណុំបងបងចាដៃជើងអស់តបងបងចាម៉ាស៊ីនស្អាតបងបងចាម៉ាស៊ីនខ្លាំងម៉ាស៊ីនល្អបងបងរួមជាមួយនឹងកាតគ្រីស៊ីន100%ជូនបងបងទាំងអស់គ្នាចាសំថតបង្ហាញចិត្តចិត្តជូនបងបងទាំងអស់គ្នាបងបងចាអូហូយបងបងចាប្រភេទម៉ូតូ014បងបងចាបងបងដែលស្រឡាញ់បងបងដែលមានចំណាប់អារម្មណ៍បងបងដែលកំពុងធ្វើការចាម៉ូតូសម្រាប់ជិះទៅធ្វើការឬក៏ឲ្យកូនក្មួយជិះទៅរៀនបងបងអាចអញ្ជើញមកមើលបានបងបងប្រភេទម៉ូតូ014ប្រភេទម៉ូតូសំណុំប្រភេទម៉ូតូកាតគ្រីស៊ីន100%ម៉ាស៊ីនខ្លាំងម៉ាស៊ីនល្អបងបងចាស្លាកលេខភ្នំពេញបងបងស្លាកលេខភ្នំពេញបងបងអាចអញ្ជើញមកមើលផ្ទាល់បានបងបងចាម៉ាស៊ីនស្អាតម៉ាស៊ីនល្អកាតគ្រីស៊ីន100%ជូនបងបងពីហាងម៉ូតូពលឺសុវណ្ណបងបងប្រភេទម៉ូតូ014ចាប្រភេទម៉ូតូ014ម៉ូតូសំណុំចាកាតគ្រីស៊ីនម៉ាស៊ីនល្អបងបងម៉ាស៊ីនស្អាតបងបងអាចមកមើលបាន014អូហូយបងបងចាម៉ូតូទៅកាត់ចូលបងបងចាអូយដាក់កម្មប្រទេសរួចជាស្រេចទៀតបងបងចាម៉ូតូស្អាតមែនទែនបងបងដែលស្រឡាញ់អញជើញមកមើលផ្ទាល់បងបងនៅហាងម៉ូតូពលឺសុវណ្ណបងបងម៉ូតូស្អាតម៉ូតូល្អកាត់គ្រីស៊ីន100%ជូនបងបងសម្រាប់ទីតាំងហាងស្ថិតនៅលើផ្លូវក្រាំងធ្នង់បងបងខាងលិចសាលាមុំខាងលិចក្រសាំង PTT ខាងលិចមីហលបងបងចាជាប់ជាមួយនឹងបណ្ណាគារបងបងចាចម្ងាយពី PTT មកប្រហែលជា500ម៉ែត្របងបងមកដល់ជា PTT មកនៅខាងស្ដាំដៃជាប់បណ្ណាគារផ្លាកពលឿងផ្លាកពលឺ ចាសូមមកថតបង្ហាញជូនបងបង022 up បងបងប្រភេទ022ឡើងសេរីបងបងចា013ឡើង022បងបងចាអូហូយបងបងសម្រស់មិនណយទេបងបងចាសម្រស់មិនណយទេចំណែកម៉ាស៊ីនវិញមកអេមបងបងចាម៉ាស៊ីនតាន់មកអេមហ្មងបងបងចាម៉ាស៊ីនតាន់មកអេមបងបងចាម៉ូតូមកអេមបងបងនិយាយទៅដៃជើងនៅស្អាតបងបងចាហើយជើងនៅស្អាត013បងបងម៉ាស៊ីនមកលយបងបងចាបងបងស្រឡាញ់បងបងមានចំណាប់អារម្មណ៍បងបងអាចអញ្ជើញមកមើលផ្ទាល់បានបងបងចាប្រភេទម៉ូតូម៉ាស៊ីនល្អម៉ាស៊ីនស្អាតបងបងកាតគ្រីធានាស៊ីន100%ជូនបងបងកាតគ្រីស៊ីន100%ជូនផ្លាកលេខភ្នំពេញបងបងស្លាកលេខភ្នំពេញចា022 up 022ឡើងសេរីបងបងចាអូហូយពិសេសតែម្ដងបងបងចាស្អាតបងបងអេមមងបងបងម៉ាស៊ីនក៏អស់តោះដែរបងបងចាម៉ាស៊ីនក៏អស់តោះដែរបងបងចាបងបងមានចំណាប់អារម្មណ៍អាចអញ្ជើញមកមើលផ្ទាល់បានបងបងចាអាចអញ្ជើញមកមើលផ្ទាល់បានបងបងចាម៉ូតូអត់តាន់បានលាងទឹកទេបងបងចាម៉ូតូអត់តាន់បានលាងទឹកទេបងបងទៅចូលថតបង្ហាញជូនបងបងភ្លាមតែម្ដងបងបងនៅហាងម៉ូតូពលឺសវណ្ណបងបងដែលមានទីតាំងនៅលើផ្លូវក្រាំងធ្នង់ខាងលិចក្រាស់សាំង PTT 500ម៉ែត្រផ្លាកពលឿងផ្លាកពលឺសវណ្ណផ្ទះមលវែងជាប់បណ្ណាគារអរគុណបងបង។